ពលរដ្ឋឥណ្ឌូនេស៊ីជាង60នាក់ត្រូវបានសមត្ថកិច្ចជួយសង្គ្រោះចេញពីកន្លែងឃុំខ្លួនក្នុងឧស្សាហកម្មឆោបោកនៅខេត្តព្រះសីហនុកាលពីចុងខែកក្កដាឆ្នាំ2022នេះទស្សនវដ្តី Tempo ក្នុងប្រទេសឥណ្ឌូនេស៊ីដែលបានស្រង់សម្ដីរបស់មន្ត្រីក្រសួងការបរទេសឥណ្ឌូនេស៊ីនិយាយថាពលរដ្ឋឥណ្ឌូនេស៊ី55នាក់ត្រូវបានសមត្ថកិច្ចជួយសង្គ្រោះចេញពីកន្លែងឃុំខ្លួននៃក្រុមឆោបោកខណៈមនុស្ស7នាក់ផ្សេងទៀតត្រូវបានសមត្ថកិច្ចឥណ្ឌូនេស៊ីសហការជាមួយនឹងកម្ពុជាជួយសង្គ្រោះកាលពីថ្ងៃអាទិត្យសប្តាហ៍មុនក្នុងចំណោមជនរងគ្រោះទាំង55នាក់ដែលត្រូវបានសមត្ថកិច្ចជួយសង្គ្រោះកាលពីថ្ងៃទី30ខែកក្កដាក្នុងនោះមានបរិភោគ47នាក់និងមានស្ត្រី8នាក់ហើយបច្ចុប្បន្នពួកគេកំពុងទទួលបាននូវការប្រឹក្សាផ្លូវចិត្តមុនពេលបញ្ជូនត្រឡប់ទៅកាន់ប្រទេសឥណ្ឌូនេស៊ីវិញការផ្តល់ប្រឹក្សាផ្លូវចិត្តក្រោយពេលពួកគេត្រូវបានវាយដំច្រំធាក់និងធ្វើទរណកម្មនៅក្នុងបរិវេណដែលមានបង្អួចមានរនាំងបាំងជិតនឹងពាត់ទៅដោយរបងបន្លាលោះនៅពេលដែលពួកគេបដិសេធមិនធ្វើការឆោបោកតាមការបញ្ជារបស់ក្រុមជនជាតិចិននោះទស្សនវដ្តីដដែលឲ្យដឹងទៀតថាជនជាតិឥណ្ឌូនេស៊ីទាំងនោះបានធ្លាក់ខ្លួនជាជនរងគ្រោះក្នុងក្រុមហ៊ុនឆោបោកដែលមានមូលដ្ឋាននៅក្នុងខេត្តព្រះសីហនុនៃប្រទេសកម្ពុជាពួកគេត្រូវបានឃុំខ្លួននៅឧស្សាហកម្មឆោបោកក្នុងខេត្តព្រះសីហនុដែលមានទីតាំងនៅក្បែរផ្លូវសន្តិភាពក្នុងឃុំ3នៃខេត្តនេះការជួយសង្គ្រោះនេះមិនមែនមានតែជនជាតិឥណ្ឌូនេស៊ីប៉ុណ្ណោះទេកាលពីខែមេសាឆ្នាំ2022កន្លងទៅសមត្ថកិច្ចថៃបានសហការជាមួយនឹងសមត្ថកិច្ចកម្ពុជាដើម្បីជួយសង្គ្រោះពលរដ្ឋរបស់ខ្លួនប្រមាណ 3,000 នាក់ចេញពីក្រុមប្រតិបត្តិការឆោបោកគណៈជនជាតិវៀតណាមនិងចិននិងម៉ាឡេស៊ីជាដើមក៏ត្រូវបានសមត្ថកិច្ចជួយសង្គ្រោះជាបន្តបន្ទាប់ផងដែរនោះតែយ៉ាងណាក៏ដោយអាជ្ញាធរកម្ពុជាបានចាត់ទុកការជួញដូរពលករបរទេសនាពេលនេះថាជាប្រតិបត្តិការឆោបោកក្នុងប្រទេសរបស់ខ្លួនកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2022ក្រសួងការបរទេសអាមេរិកបានបញ្ចេញរបាយការណ៍ប្រចាំឆ្នាំ2022ស្តីពីការជួញដូរមនុស្សដោយក្នុងនោះអាមេរិកបានទម្លាក់កម្ពុជាវៀតណាមនិងទីក្រុងម៉ាកាវក្នុងប្រទេសចិននិងប្រទេសផ្សេងទៀតពីបញ្ជីថិតក្រោមការឃ្លាំមើលនៃកម្រិត2ឬហៅថា Tier 2 Watch List ទៅកម្រិត3ដែលជាកម្រិតដ៏អាក្រក់មួយនិងអាចរងនៅការដាក់ទណ្ឌកម្មការទម្លាក់កម្ពុជាមកកម្រិត3នេះធ្វើឡើងក្រោមហេតុផលថាកម្ពុជាមានកិច្ចខិតខំតិចតួចនិងមិនបានគោរពទៅតាមស្តង់ដានៃការលុបបំបាត់នៃការជួញដូរមនុស្សឡើយបើតាមរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកបញ្ជាក់ថាប្រទេសកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់ទី3ដែលអាចធ្វើឲ្យមានការរឹតបន្តឹងទៅលើជំនួយបរទេសបើទោះបីជានេះមិនមែនជាការចាំបាច់និងជាការសម្រេចចិត្តផ្នែកនយោបាយរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនក៏ដោយ